អូយបងសក់បងសក់ អានឹងស្អីកូន ពួកម៉ែម៉ែមួយថ្ងៃហ្នឹងអូយខាងល្អវិញហ្នឹង អូមួយថ្ងៃ ម៉ែពុក ហា ស្អាតសម្ដីហ្មងកូនស្អាតសម្ដីហ្មង ហើយពុកអញទៅផ្សារសម្ដីនៅណាពុក វាមិនផ្សារសម្ដីទេស្អាតសម្ដីកូនឯងណាហាឡើងសិតពួកនេះវើយពួកនេះវើយពួកពួក ម៉ែឪនៅ ម៉ែឪនៅមុខពួក ខ្ញុំថៃពួយមកអស់នេះតា ណែពួកមីអស់ណា អើយសងមើលកូនពួកមីអស់នឹងយ៉ាងនេះយ៉ាងអស់នឹងកូន នៅក្នុងហ្នឹងមានអញមួយដែរមីអស់ហ្នឹងដែរហ៎ ជ័យអត់មានណាខ្ញុំថាឲ្យកតាហ្នឹងខ្លាច់តើ ចាំមិនថាចាំឈ្មោះទៅ ទៅថ្ងៃក្រោយធ្វើអីក៏ដោយឥឡូវបងបងគេធ្វើស្រីណែគេធ្វើយើងមើលគំរូលើកមកគឺមានលក្ខណៈគ្របត្រឹមត្រូវនេះឯងខ្ញុំឃើញតាមទូទស្សន៍អាកម្មវិធីគេធំធំអារបៀបអីអីអាអាអាហ្វេអា ប៊ូហ្វេពុកអាប៊ូហ្វេ អឺអាប៊ូហ្វេអីហ្នឹង ប៊ូហ្វេ អឺណាគឺគេមានក្របអីគឺលើកមកអញ្ចឹងនេះគ្រាន់បើណាគ្រាន់បើស្អីណែ អើមានចំណុចនឹងមួយ ណែមើលក្របអនាម័យអញ្ចឹង ទៅបើកមកហេវ អូយបងសក់បងសក់ អានឹងស្អីកូន ឆាបន្លែគ្រប់មុខពុក នេះបើមុខ បន្លែគ្រប់មុខហើយហ្នឹង ម៉ែខ្ញុំសុំតោម៉ែខ្ញុំដើររកសយងចេកគាត់មានហើយលពៅគេយកបាត់ហើយផ្កាស្នោទៅដល់ប្រម៉ូតតាន់គេគេថាធ្វើទៅគ្រឿងម៉ែ គ្រប់មុខ ខ្ញុំខំអីខ្ញុំយកផ្កាកប្លោកហើយប៉ិនផ្កាកប្លោកវាមានតែពណ៌ស្វាយវាអត់មានពណ៌បៃតងខ្ញុំអត់បានយកម៉ែហើយផ្កានងទៅដល់ឃើញពណ៌លឿងទៀតខ្ញុំរកពណ៌ស្វាយដាក់ពណ៌ខៀវទៀតឃើញអាពណ៌បៃតងពុកថា អូយ ពុកម៉ែអើយម៉ែសុំតោម៉ែម៉ែអើយកុំឲ្យខ្ញុំទិញផ្លែផ្លែឈូកមកហើយតែផ្លែឈូកវាពណ៌អីអត់ដូចនេះផងហ្នឹងម៉ែ ចាប់ដល់ហើយចាប់ដល់ នៅពុកនៅផ្លឹងកែពុកអើយខ្ញុំសុំតោអាផ្លឹងកែបវាខ្ញុំទៅទិញអត់តាន់គេពុកអើយហើយនឹង ពាក់ផ្លោ ហើយនឹងអីគេក្អែលឈូក អូយ អូយម៉ែ ឈប់យាយឈប់ឈប់យាយបាទមើលនេះនេះមើលនេះនេះហ៎ពូចែងហ្នឹងណាពូចែងហ្នឹងមករះកាត់ទាំងគ្រាប់ចឹងអីហ៎បាយតងហ្នឹងអីមើលមើលមើល អើយអូយពាក់ផ្លយមើលទៅមានតែជូនខ្ញុំទៅពេទ្យហើយ មើលមរះកាត់ទាំងកង់ឆាទាំងគ្រាប់ចឹងហ៎ទីណៃហើយឲ្យឆៃថាអីពូពូមិនពូធ្វើជ្រក់អីអីធ្វើឆៃប៉ៅអាណានឹងគេធ្វើឆាចឹងអីគឺដលាចដលាចមិនធ្វើធ្វើម៉ាក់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 ទាំងមូទាំងមូទាំងវែងទាំងវែងចឹងវាអត់ត្រូវ